ជាតិស្នេហ៍ជនលោកជំទាវបានស្រីមុំតំណាងរាជមណ្ឌលប៉ៃលិនវិញដែលមានការអមដំណើរពីថ្នាក់ដឹកនាំខេត្តនៅថ្ងៃទី5ខែសីហានេះបាននាំយកនៅថវិកាមូលនិធិគាំទ្រសុខភាពនិងសង្គ្រោះបន្ទាន់ជនចាស់ជរាគ្មានទីពឹងជូនលោកយាយលោកតាសរុបចំនួន91នាក់ដោយក្នុងម្នាក់ម្នាក់ទទួលបានថវិកាចំនួន100,000រៀលក្នុងឱកាសនោះដែរលោកជំទាវបានផ្ដាំផ្ញើនៅបណ្ដាំសុខសុខទុកពីសំណាក់អាយដាមអ៊ីឈានប្រធានក្រុមការងាររាជរដ្ឋាភិបាលចោះមូលដ្ឋានខេត្តប៉ៃលិនជូនដល់លោកយាយលោកតាចាស់ជរាទាំងអស់ដោយជានិច្ចកាលអាយដាមតែងតែគិតគូរពីសុខទុក្ខនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋគ្រប់រូបគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងទូទាំងខេត្តប៉ៃលិននោះលោកជំទាវបានបន្តអំពាវនាវលោកយាយលោកតានិងពលរដ្ឋទូទាំងខេត្តប៉ៃលិនចូលរួមប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់ការពារការឆ្លងជំងឺ COVID-19 ត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីបង្ការការរីករាលដាលនៃជំងឺមួយនេះឲ្យកុំឲ្យចូលក្នុងសហគមន៍ជាយថាហេតុហើយដោយយើងទាំងអស់គ្នាមិនបានដឹងខ្លួនជាមុននោះលោកជំទាវបានបន្ថែមថាសូមបន្តរស់នៅដោយប្រុងប្រយ័ត្នខ្ពស់ពីសុខភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារការរស់នៅត្រូវស្អាតមានអនាម័យលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬអាល់កុលចាស់ស្នាក់នៅក្នុងផ្ទះបើសិនជាគ្មានការចាំបាច់ចេញទៅក្រៅហាមមានការជួបជុំប្រមូលផ្ដុំគ្នាពាក់ម៉ាស់ឬកន្សែងបានត្រឹមត្រូវនៅពេលចេញទៅក្រៅរក្សាគម្លាតពីគ្នា2ម៉ែត្រនៅពេលដែលជួបសន្ទនាគ្នានោះគូបញ្ជាក់ថាមូលនិធិគាំទ្រសុខភាពនិងសង្គ្រោះបន្ទាន់ខេត្តប៉ៃលិនរៀបចំឡើងតាំងពីចុងឆ្នាំ2011និងបានដំណើរការដល់ចុងដល់រហូតដល់បច្ចុប្បន្ននេះដោយទទួលបានការគាំទ្រថវិកាទាំងស្រុងពីអាយដាមអ៊ីឈៀននិងលោកជំទាវបណ្ឌិតដោយបើកប្រាក់ឧបត្ថម្ភជារៀងរាល់ខែរៀងរាល់ថ្ងៃទី5នៃខែនីមួយៗជូនដល់លោកយាយលោកតាចាស់ជរាគ្មានទីពឹងនៅក្នុងខេត្តប៉ៃលិនដោយមិនប្រកាន់និន្នាការនយោបាយនិងសាសនាអ្វីនោះឡើយ។